got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine inside. ជំរាបសួរបងប្អូនអរគ្នាជួបគ្នាសាជាថ្មីនៅក្នុងវីដេអូផ្នែកទី4ដែលនិយាយអំពី environmental terms ពាក្យប្រើនៅក្នុងវិស័យបរិស្ថានបាទសម្រាប់បងប្អូនដែលមិនទាន់បានសិក្សានៅក្នុងផ្នែកទី1ទី2ទី3បងប្អូនអាចចូលទៅក្នុង channel របស់ខ្ញុំបាទ search រកនៅក្នុង upload វីដេអូ upload ហើយនឹងនៅក្នុង playlist បាទអរគុណច្រើនព្រោះថាក្នុងមួយវីដេអូក៏មាន6ពាក្យដែរអញ្ចឹងអាចថាច្រើនដែរបងប្អូនសិក្សាឲ្យបានច្រើនទៅគឺបងប្អូននឹងចេះកាន់តែច្រើនអូខេសម្រាប់បងប្អូនដែលមិនទាន់ subscribe channel របស់ខ្ញុំសូមជួយចុចប៊ូតុង subscribe ហើយដាក់រូបកណ្ដឹងសម្រាប់ជា notification នៅពេលដែលខ្ញុំ upload វីដេអូថ្មីម្ដងបាទអរគុណច្រើនអញ្ចឹងកុំឲ្យពេលវេលាយើងរំកិលទៅមុខយើងចាប់ផ្ដើមតែម្ដងបាទអញ្ចឹងនៅក្នុងផ្នែកទី4នេះខ្ញុំនឹងបង្ហាញពាក្យចំនួន6ដូចគ្នាបាទអញ្ចឹងយើងសិក្សាពាក្យទី1ទាំងអស់គ្នាបាទ natural resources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  យើងប្រែថាធនធានធម្មជាតិធនធានធម្មជាតិ natural resources natural resources ធនធានធម្មជាតិបាទអញ្ចឹងធនធានធម្មជាតិមានច្រើនណាស់បងប្អូនមែនទេមានព្រៃឈើក៏ជាធនធានធម្មជាតិទឹកក៏ជាធនធានធម្មជាតិខ្យល់ក៏ជាធនធានធម្មជាតិប្រេងក៏ជាធនធានធម្មជាតិបាទមាសផ្លាទីនដែកបាទរ៉ែផ្សេងជាច្រើនទៀតសមុទ្របឹងបួបាទសុទ្ធតែជាធនធានធម្មជាតិអ្វីដែលកើតឡើងដោយខ្លួនឯងហើយយើងទាញប្រយោជន៍អំពីវាដើម្បីបម្រើដល់ការរស់នៅនឹងយើងហៅថាធនធានធម្មជាតិឧទាហរណ៍ថាត្រីនៅក្នុងបឹងត្រីនៅក្នុងទន្លេត្រីនៅក្នុងសមុទ្រគឺយើងមិនបានចិញ្ចឹមទេតែវារស់រានកើតមកដោយខ្លួនឯងអញ្ចឹងយើងទៅចាប់ទៅនេសាទត្រីទាំងអស់នោះយកមកញ៉ាំសម្រាប់ជាម្ហូបសម្រាប់ការលក់ដូរអាហ្នឹងគេហៅថាយើងកំពុងទាញប្រយោជន៍ពីធនធានធម្មជាតិព្រៃឈើដែលនៅព្រៃភ្នំដែលយើងមិនបានដាំទេតែវាដុះដោយខ្លួនឯងហើយយើងទៅកាប់យកមកធ្វើផ្ទះបាទធ្វើរបងលក់បាទដូចជាឈើប៉និតដែលគេលក់កាប់ពីព្រៃមកយកទៅលក់ហ្នឹងហៅថាការទាញប្រយោជន៍ពីធនធានធម្មជាតិដើម្បីបម្រើទៅដល់ការរស់នៅរបស់យើងម្នាក់បាទហៅថា natural resources ការបូមប្រេងបាទដើម្បីយកមកលក់ប្រើប្រាស់ទូទាំងសកលលោកអាហ្នឹងជាការប្រើប្រាស់ធនធានធម្មជាតិបាទអញ្ចឹងការប្រើប្រាស់ធនធានធម្មជាតិនេះគឺសម្រាប់ការរស់នៅពីមួយគ្រួសារវាមិនជាចោតជាបញ្ហាទៅដល់ធម្មជាតិប៉ុណ្ណាប្រមាណទេប៉ុន្តែបើសិនជាក្នុងទម្រង់ជាចំនួនជួញដូរបាទគឺវាអាចថាប៉ះពាល់ទៅដល់ធនធានធម្មជាតិដោយសារបរិមាណនៃការបំផ្លាញឬក៏ទាញយកហ្នឹងគឺវាធំអញ្ចឹងធ្វើឲ្យការបាត់បង់ហ្នឹងក៏វាធំដូច្នេះធនធានធម្មជាតិយើងត្រូវប្រើដោយមានការគ្រប់គ្រងត្រឹមត្រូវមិនមែនចេះតែប្រើទេព្រោះថាធនធានធម្មជាតិខ្លះគឺវាមិនកើតឡើងវិញអញ្ចឹងនៅពេលដែលយើងប្រើធនធានធម្មជាតិដែលកើតឡើងវិញច្រើនធ្វើឲ្យយើងនឹងបាត់បង់វានៅថ្ងៃណាមួយឧទាហរណ៍ថាមាសអញ្ចឹងមាសជាធនធានធម្មជាតិតែបើសិនជាយើងយកមាសនឹងក្នុងបរិមាណច្រើនហើយយកហៅថាពេលវេលានៃការយកគឺយកទាំងយប់ទាំងថ្ងៃបាទរាប់ខែរាប់ឆ្នាំទៅគឺធ្វើឲ្យធនធាននឹងបាត់បង់នៅថ្ងៃណាមួយហើយវាមិនងាយកើតឡើងវិញដោយសាររាប់ពាន់រាប់ម៉ឺនឆ្នាំទៅវាកើតឡើងបាទដូច្នេះត្រូវមានការគ្រប់គ្រងនៅធនធានធម្មជាតិជាក់ស្ដែងគឺក្នុងច្បាប់
រដ្ឋធម្មនុញ្ញនៃប្រទេសប្រជាណាចក្រកម្ពុជាយើងគឺមានចែងនឹងការពារធនធានធម្មជាតិបាទអូខេយើងបន្តទៅចំណុចទី2ពាក្យទី2គឺ global warming global warming យើងប្រែថាការឡើងកម្ដៅភពផែនដីបាទអញ្ចឹងបងប្អូនទាំងអស់គ្នារួមទាំងខ្ញុំអីហ្នឹងសិតតែកំពុងតែរងផលប៉ះពាល់ពីការឡើងកម្ដៅនៃភពផែនដីរបស់យើងបងប្អូនដែលមានអារម្មណ៍ថាឥឡូវនេះគឺយើងមានអារម្មណ៍ថាក្តៅជាងមុនចេញទៅក្រៅអីណាឈរទ្រាំនៅក្នុងក្រោមកម្ដៅថ្ងៃអត់បានយូរទេបាទអត់ដូចមុនគេថាអាចឈរបានយូរប៉ុន្តែឥឡូវគឺมันបានយូរតែចេញទៅប៉ះស្បែកទៅថាដូចរលាកអញ្ចឹងណាអញ្ចឹងវាក្តៅបើយើងសង្កេតទៅលើអង្សាសេបាទអង្សានៃកម្ដៅនេះយើងឃើញថាមានការកើនឡើងកម្រិត1អង្សាទៅ2អង្សាបាទប្រៀបធៀបទៅនឹង10-20ឆ្នាំមុនបាទដូច្នេះអានឹងគេហៅថា global warming តើផែនដីយើងឡើងកម្ដៅដោយសារអីគឺឡើងកម្ដៅដោយសារកត្តាជាច្រើនបាទមិនមែនកត្តាតែមួយពលឺព្រះអាទិត្យនឹងទេបាទពលឺព្រះអាទិត្យគឺនៅដដែលកម្ដៅគឺនៅដដែលតែអ្វីដែលសំខាន់គឺរឿងរ៉ាវដែលកំពុងកើតឡើងលើភពផែនដីយើងនេះធ្វើឲ្យភពផែនដីយើងឡើងកម្ដៅជាងមុនបាទជាឧទាហរណ៍គឺដូចជាការប្រើប្រាស់យានយន្តបាទយានជំនិះបងប្អូនសង្កេតមើលតាមដងផ្លូវបើប្រៀបធៀបទៅ20-30ឆ្នាំមុនដឹងថាផ្លូវជាតិឈរ1ម៉ោងអត់ទាន់មានឡានកាត់មួយទេតែឥឡូវបើសិនបងប្អូនឈរតែ1នាទីរាប់ឡានអត់អស់ទេបាទឡានគឺតកតុយគ្នាវ៉ាវអញ្ចឹងការបញ្ចេញនៅកម្ដៅហើយនឹងផ្សែងពីឡានរបស់ហ្នឹងធ្វើឲ្យបរិយាកាសជុំវិញហ្នឹងមានកម្ដៅជាងមុនអញ្ចឹងអ្នកភ្នំពេញភាគច្រើនគាត់និយាយថាអូចេញទៅក្រៅក្ដៅជាងនៅតាមជនបទបាទនឹងពិតជាត្រឹមត្រូវដោយសារអីដោយសារនៅភ្នំពេញមានរថយន្តមានឡានមានម៉ូតូមានឡានច្រើនជាងនៅតាមជនបទអញ្ចឹងនៅពេលដែលថ្ងៃនៅពេលដែលគេធ្វើចរាចរណ៍ធ្វើឲ្យកម្ដៅតាមដងផ្លូវហ្នឹងគឺរីកសាយភាយជះមកតំបន់ដែលក្បែរហ្នឹងបាទអញ្ចឹងបងប្អូនសាកលបងឈរនៅក្រោយឡានដែលកំពុងតែប្រឆេះបាទអញ្ចឹងបងប្អូននឹងក្តៅបាទចេញពីពងសម្ាំងឬក៏ទៅខាងក្បាលកន្លែងម៉ាស៊ីនស្ទាបមើលគឺក្តៅរលាកបាទអញ្ចឹងអាកម្ដៅទាំងអស់ហ្នឹងវាសាយភាយទៅលើបរិយាកាសហើយអ្វីដែលពិសេសហ្នឹងគឺរោងចក្រសហគ្រាសធំដែលបញ្ចេញនៅកម្ដៅបាទយើងធ្វើឲ្យវាមានបរិយាកាសយើងឡើងកម្ដៅពីព្រះអាទិត្យផងកម្ដៅពីនេះទៅអញ្ចឹងវាធ្វើឲ្យសីតុណ្ហភាពមិនងាយចុះនៅពេលយប់អីគឺមិនងាយចាប់ដើមត្រជាក់ទេពូនេះខ្ញុំគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំបន្តិចបន្តួចបាទអញ្ចឹងបើមានការខុសឆ្គងអីសូមបងប្អូនជួយបំពេញផងជួយកែតម្រូវបាទអរគុណយើងសិក្សាពាក្យទី3បាទ greenhouse effectយើងប្រែថាឥទ្ធិពលផ្ទះកញ្ចក់យ៉ាងម៉េចបាទ greenhouse effect បើសិនជាលោកគ្រូគាត់បរៀនខាងផ្នែកផែនដីវិទ្យាឬក៏រូបវិទ្យាខ្ញុំគិតថាគាត់អាចបញ្យល់បានក្បោះក្បាយបើខ្ញុំអត់មានលទ្ធភាពក្នុងការបញ្យល់ព្រោះការយល់ដឹងទៅលើ greenhouse effect របស់ខ្ញុំគឺបានតិចតួចមែនតើបាទ greenhouse effect greenhouse effect វាបើតាមការយល់របស់ខ្ញុំគឺតកតងទៅនឹងឧស្ម័នចំហេះឧស្ម័នផ្សែងឬក៏ថាកម្ដៅចេញពីភពផែនដីយើងវាប៉ះគ្នាជាមួយបរិយាកាសហើយនឹងកម្ដៅព្រះអាទិត្យមកធ្វើឲ្យវាបង្ក greenhouse effect វាបង្កទៅជា global warming បាទនេះជាការយល់ឃើញយល់ដឹងរបស់ខ្ញុំតិចតួចខ្ញុំសូមសារភាពថាខ្ញុំមិនយល់ពីដំណើរការ greenhouse effect នឹងនោះពេញលេញទេគឺគ្រាន់តែយល់បានច្បាស់តិចអញ្ចឹងបងប្អូនអាចបញ្យល់បានសូមបងប្អូនសរសេរ
នៅក្នុង comment បាទដើម្បីខ្ញុំបានសិក្សាស្វែងយល់ដែរបាទអរគុណអញ្ចឹងយើងបន្តទៅពាក្យបន្ទាប់គឺ green peace បាទ green peace green peace នេះគឺយើងសំដៅទៅលើអង្គការបាទអង្គការដែលធ្វើការប្រយុទ្ធបាទប្រឆាំងដើម្បីការពារបរិស្ថានបាទអញ្ចឹងមានអង្គការជាច្រើនដែលកំពុងធ្វើការដើម្បីការពារបរិស្ថានបាទទាំងនៅក្នុងប្រទេសកម្ពុជាយើងទាំងនៅក្របខ័ណ្ឌទូទាំងសកលលោកគឺមានអង្គការដែលធ្វើការអាហ្នឹងគេហៅថា green peace បាទយើងមើលពាក្យទី5គឺ renewable energy យើងប្រែថាថាមពលក៏កើតឡើងវិញបាទថាមពលដែលអាចកើតឡើងវិញ renewable energy ថាមពលដែលកើតឡើងវិញដូចជាថាមពលខ្យល់ថាមពលពន្លឺព្រះអាទិត្យបាទថាមពលចំហាយទឹកនឹងសុទ្ធតែកើតឡើងវិញភ្លាមបាទដូចថាថាមពលពន្លឺព្រះអាទិត្យយើងប្រើថ្ងៃហ្នឹងស្អែកដដែលបាទមានពន្លឺឲ្យតែបើកថ្ងៃមកគឺមានថាមពលហ្នឹងហៅថាកើតឡើងវិញបាទប៉ុន្តែថាមពលមួយចំនួនគឺវាមិនងាយនឹងកើតឡើងវិញទេបាទឧទាហរណ៍ថាជុំថ្មចុះបើយើងកាយជុំថ្មអស់រាប់ពាន់ឆ្នាំទៀតទើបវាមានទៀតដូចថាប្រេងបើយើងបូមវាអស់រាប់ពាន់ឆ្នាំរាប់ម៉ឺនឆ្នាំទើបវាបង្កទៅជាប្រេងមកទៀតអញ្ចឹងការកើតឡើងវិញហ្នឹងវាស្ទើរតែមិនកើតឡើងវិញហើយបើកើតឡើងវិញក៏យូរក្នុងរយៈពេលយូរបាទអូខេពាក្យមួយទៀតគឺមានថា oil បាទ oil leakage បាទ oil leakage នេះយើងប្រើថាការលេចធ្លាយប្រេងបាទការលេចធ្លាយប្រេងហ្នឹងគឺវាអាចលេចធ្លាយនៅកន្លែងបូមបាទនៅស្ថានីយ៍បូមប្រេងមានបច្ចេកទេសខុសបច្ចេកទេសអីវាលេចធ្លាយទៅអាប្រេងហ្នឹងវាជ្រាបចូលទៅក្នុងមហាសមុទ្រក្នុងផ្ទៃទឹកក្នុងមហាសមុទ្រហ្នឹងធ្វើឲ្យប៉ះពាល់ដល់មច្ឆជាតិហើយបើសិនជាកប៉ាល់ដែលដឹកប្រេងវាលេចធ្លាយទៅគឺប្រេងហ្នឹងវាចាប់ផ្ដើមអណ្ដែតនៅលើផ្ទៃទឹកវាធ្វើឲ្យទំហំថាឧទាហរណ៍ថា100ហិកតាដែលប្រេងហ្នឹងវាលាតសន្ធឹងគឺធ្វើឲ្យតំបន់ហ្នឹងគឺត្រីវាងាប់ព្រោះថាប្រេងនៅលើទឹកណាបងប្អូនអញ្ចឹងវាគ្របដណ្ដប់ស្ទាប់ផ្ទៃលើទឹកហ្នឹងអញ្ចឹងតំបន់ហ្នឹងក្នុងផ្ទៃទឹកដែលវាមានប្រេងពីលើហ្នឹងគឺពន្លឺព្រះអាទិត្យអាចចូលទៅបានទេបាទអញ្ចឹងធ្វើឲ្យមច្ឆជាតិនៅខាងហ្នឹងវាពុលហើយវាអាចដកដង្ហើមបានយើងធ្វើឲ្យតំបន់ហ្នឹងវាប៉ះពាល់ដល់ជីវៈចម្រុះខ្លាំងអញ្ចឹងគាត់ថានៅពេលដែលមានការលេចប្រេងម្ដងគឺក្រុមហ៊ុនមួយគឺត្រូវសងជាសំណងទៅកាន់ខាងស្ថាប័នបរិស្ថានហ្នឹងគឺច្រើនណាស់បាទច្រើនព្រោះថាការខូចខាតការប៉ះពាល់វាធំបាទអញ្ចឹងវាអាចលេចពីកប៉ាល់វាអាចលេចពីការបូមប្រេងបាទឬក៏ការលេចកប៉ាល់ដឹកប្រេងបាទកប៉ាល់ដឹកប្រេងហ្នឹងលេចទៅគឺវាធ្វើឲ្យប្រេងហ្នឹងវាចាប់ផ្ដើមដែតមកលើបាទរីកសាយភាយជាធម្មតាគឺវាមានទំហំធំបាទព្រោះថាប្រេងវារីកបាទអូខេបងប្អូនអញ្ចឹងយើងមើលពេលវេលាដូចជាដល់ពេលវេលាហើយមុននឹងបាយគ្នាយើងអានពាក្យបន្ថែមទៀត natural resources global warming greenhouse effect Greenpeace renewable energy oil leakage បាទអូខេបងប្អូនអរគ្នាអរគុណច្រើនហើយជួបគ្នានៅក្នុងផ្នែកទី5ជាបន្តទៀតបងប្អូនយើងនឹងជួបគ្នានៅក្នុងផ្នែកទី5ដែលយើងសិក្សាពាក្យចំនួន6ទៀតហើយបងប្អូនដែលមិនទាន់ Subscribe ចុចប៊ូតុង Subscribe ដាក់រូបកណ្ដឹងហើយជួយ Like Share វីដេអូនេះទៅកាន់បងប្អូនមិត្តភ័ក្តិហើយ Comment នៅអ្វីដែលបងប្អូនចង់បន្ថែមបាទ
ចឹងជូនពរបងប្អូនសុខភាពល្អជួបគ្នានៅក្នុងផ្នែកទី5បន្តទៀតបាទ Got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high